បាទអរគុណសុស្ដីបងប្អូនបាទថ្ងៃនេះក៏មានវីដេអូតាក់ទងក្រាបនៃអនុគមអ៊ីក្រិចស្មើនឹង5បូក2អឺសគុណដល់អីបាទអញ្ចឹងនេះជាអនុគមស្ពនសាហើយយើងនៅស្រាប់ហើយអនុគមស្ពនសាគឺជាអនុគមដែលមានពីបត់បែនច្រើនវាដូចជាអនុគមលោករីដែរគឺមានពីបត់បែនច្រើននៅត្រង់អាស៊ីមតូតស៊ីមតូតមានជួកែមានតែមួយចំហៀងណាបាទអញ្ចឹងវាខុសប្លែកពីដឹករេទី2ឬទី2ឬរេទី2ឬទី1ខុសប្លែកគ្នាអញ្ចឹងតតងជាមួយនឹងក្នុងករណីនេះដែនកំណត់បើសិនជាយើងមើលទៅដែនកំណត់របស់យើងប្រកបជាណាគាត់ជា days នេះ f បាទស្មើជាមួយនឹង all មានន័យថាពីដអនគេទៅដល់បូកអនគេបាទជឹងតកតងជាមួយនឹងក្នុងផ្នែកនេះគឺមាន derivative ហើយវាមានតារាធិភាពបរមាធិបបាទ limit ចំណងណត់បាទ asymptote តារាធិភាពចឹងព្រោះណាទីដាធិរភាពវាគឺមាន6ចំណុចបាទជាហ្នឹងជាគោលគោលបាទមកសង្ក្រាមមាន3ចំណុចបាទព្រោះថាសង្ក្រាម3ចំណុចតែផ្នែកក្រាបមានលោដល់4ចំណុចខាងទៀតបាទអញ្ចឹងយើងសិក្សាឡើយហ្នឹងបាទអញ្ចឹងទី1យើងរកដេរីវេធីវសិនដេរីវេវាស្មើជាមួយនឹងណានេះវាស្មើនឹង5បាទបូកជាមួយនឹង2បាទអឺស្មើនឹង x ព្រីមជាមួយអញ្ចឹងវាស្មើនឹងណាដែរវិញ5គឺ0យើងតែវាជាអុយបូកវេចំណែកជាអុយព្រីមវេបូកជាមួយនឹងវេព្រីមអុយសុំទោសអុយបូកវេស្មើនឹងអុយព្រីមបូកវេព្រីមជាស្មើ0នេះវាខ្លះជាបូកនៃ2ដកជាមួយនឹង1ពុតអឺសគុណអុយខ្លះជាអុយព្រីមអឺសគុណអុយជានេះអឺសគុណសេគុណដកអីតើជាស្មើនេះស្មើដក2គុណនឹងអឺសវៃគុណដកអីអូខេចាំយើងមើលទៅវាមានលក្ខណៈមិនដែរមានថាវាតូចជាង0ចំណុចណាបាទតូចជាង0ចំណុចគ្រប់អូខេអឺបាទជារបស់ណាអូខេអញ្ចឹងយើងមានលក្ខណៈបែបឡើងព្រោះដែលកំណត់យើងគឺប៉ុណ្ណឹងតាំងពីយើងសិក្សាសញ្ញា derivative បាទអញ្ចឹងដោយសារសញ្ញា derivative យើងត្រូវការគូតារាងអញ្ចឹងខ្ញុំសូមប្រើវិធីសាមញ្ញសាមញ្ញដោយសារខ្ញុំអត់ចូលកូដទេអូខេអញ្ចឹងគូសាមញ្ញសាមញ្ញចឹងបាទអ
នេះអញ្ចឹងយើងអាចនិយាយថាកន្លែងនេះយើងដាក់ extreme extension ទំទៀតនៅកន្លែងនេះគឺជា extreme អញ្ចឹងនៅក្នុងកន្លែង x ហ្នឹងវាមានអីខ្លះអញ្ចឹងដោយសារតែវាមានដអណននិងបអណនបាទហើយមានដអណនគេហើយយើងមានបអណនព្រោះវាកើតបន្តទៀតយើងមានអីដែរយើងមានសញ្ញាតើវាសញ្ញាបូកឬក៏សញ្ញាដកព្រោះវាសារតែវាធំសូមចំណិចវាជាសញ្ញាបូកអញ្ចឹងណាកន្លែងនេះយើងបានដូចជាអញ្ចឹងណាអូខេអញ្ចឹងតកតងមួយទៀតគឺបរមាធិបបាទអូខេបរមាធិបអញ្ចឹងបងប្អូនដែលមានចម្ងល់អាចសួរបានបាទគ្រូឆ្លើយបាទព្រោះគ្រូនឹងជួយឆ្លើយបាទអញ្ចឹងបើមានចម្ងល់ផ្សេងផ្សេងអាចសួរបានបាទអូខេព្រោះយើងរៀននេះយើងគូកំពុងតែឡាយហើយបងអាចសួរបានបាទអញ្ចឹងអាចសួរបានតាមរយៈ comment បាទយល់លីនេះយើងអូខេអញ្ចឹងមានចំណងអីអាចសួរបានណាបាទព្រោះហើយយើងណាបងអាចសួរតាម comment បាទអញ្ចឹងបន្តទៀតបាទយើងមានបរមាធិបបរមាធិបយើងពិចារយកតែម្ដងពួកនេះវាជាស្គីលងាយសាមញ្ញៗវាមិនស្មុគស្មាញអញ្ចឹងយើងដាក់ y prim ធំជាង0បាទគ្រប់ x បាទគ្រប់ x ជារបស់ a បាទโอเคអញ្ចឹងទីទីបានអឺ y ឬក៏ស្មាអីហ្នឹងកើនបាទលើដែនកំណត់បាទកើនលើដែនកំណត់ហ្នឹងមានន័យថាវាកើននៅលើដែនកំណត់តែម្ដងគឺដែនកំណត់យើងប្រហែលគឺវាកើនប៉ុណ្ណឹងមានថាវាជា x ពី x ជារបស់ a ណាអូខេអឺមួយទៀតគឺជាដល់លីមីតចំណាយកំណត់ព្រោះវាមិនស្មុគស្មាញសារតែវាជាគំងាយមួយអញ្ចឹងលីមីតចំណាយកំណត់គឺយើងត្រូវបំពាក់លីមីតឲ្យវាព្រោះដែនកំណត់យើងវាមានរហូតដល់2វាមានដកអត់ផងបងអត់ផងអញ្ចឹងយើងត្រូវតែអឺមើលដកអត់និងបូកអត់ខ្លួនឯងគេយកចូលក្នុងលីមីតចឹងវាលីមីតវាមាន2មានអេកតរោបូកអណន1បាទឬដាក់ដអណនសិនណាបាទអូខេអឺបូកអណននៃ5បាទបូកជាមួយនឹង2បាទអឺស្វាយគុណដអអញ្ចឹង
កន្លែងនេះវាសិនយើងមើលទៅលើតម្លៃនេះអនុជ5បូកជាមួយនឹង2គុណជាមួយនឹងអឺស្វ័យគុណបានដែរបាទស្វ័យគុណបូកណោះណាព្រោះហើយព្រោះវាដងដកចេញទៅជាបូកបាទអញ្ចឹងយើងបានដូចជាដែរយើងបានដូចជា5បាទបូកជាមួយនឹង2គុណនឹងអឺសើគុណបងអានវាបូកណោះណាអូខេអញ្ចឹងវាស្មានហើយដែរវាស្មាននឹងបូកណោះណាអូខេអានេះមួយបាទមួយទៀតណាគឺតកតងជាមួយនឹងលីមីតកត្រកដកណោះវិញអូខេអូខេនេះបូកណោះបាទគេយើងមានបូកណោះដកណោះបាទដោយសារតែវាជាលីមីតចំណានរបស់បាទអូខេចានេះវាខ្លាយជាដកណោះអូខេហើយនេះវាខ្លាយជា0ព្រោះអឺសេកុនដកណោះវា0ចានេះវាខ្លាយជា5បាទយើងត្រូវចាំព្រោះយើងមាននេះបាទយើងមានរូបមន្តបាទយើងត្រូវចាំរូបមន្តកន្លឹះហ្នឹងបាទព្រោះហ្នឹងយើងត្រូវទិញចាំហើយបាទមិនទិញចាំទេវាពិបាកហើយអូខេអានឹងសេចក្តីដែរវាតកតងជាមួយនឹងតម្លៃអឺអត់យោតាបាទអឺស្វ័យគុណដកអនបាទយើងទៅចាំវាស្មើនឹង0អឺទី2បាទអឺស្វ័យគុណបាទបូកអនបាទស្មើជាមួយនឹងបូកអនអូខេអញ្ចឹងយើងត្រូវចាំក្បួន2ហ្នឹងបាទព្រោះបើសិនអត់ចាំទេយើងប្រហែលហើយបាទតកតងជាមួយនឹងតម្លៃនៃ Xbox ទៅដែរកត្រូវបូកដល់ណាស់អឺអញ្ចឹងយើងមើលលើកន្លែងនេះទៀតណាគឺតកតងស៊ីនតូតែម្ដងអញ្ចឹងចាំខ្ញុំបញ្ចូលឡើងវិញព្រោះថ្ងៃនេះបងខ្លះគាត់អត់ទាន់អឺអញ្ចឹងយើងបាននេះខ្ល้ายជា Y បាទស្មើនឹងបាទ5បាទជាអឺជាស៊ីនតូតដេកបាទមូលហេតុគឺជាស៊ីនតូតដេកដោយសារតែយើងដឹងថាលីមីតអេកត្រកអឺបូកដកអណនទៅវាស្មើនឹងចំនួនថេនេះបាទវាបូកដកដកនឹងស្មើចំនួនថេនេះជានិយមលេខវាណាបាទជាស៊ីនតូតដេកខានបាទយើងប្រាប់ពាក្យខានយើងទៅចាំព្រោះនោះវាប្រែប្រួលដូចខ្ញុំនិយាយខាងដើមអញ្ចឹងគឺវាប្រែប្រួលនៅពេលដែលអឺ extra bonon ឬក៏ donon បាទនេះជាចំណុចសំខាន់របស់អនុគមវិស្ពុនរបស់រីចានេះវាខាត់ជាអូខេជឿមើលថាជាស៊ីមទីតូដេរបស់វាគឺអឺ extra bonon តែ extra donon គឺវាអត់មានទេព្រោះវាចេញទៅជា bonon ណា
chứ như bị chặt chạy chặt lại đi chẳng tôi biết xin tôi rút mấy dương đi dương đau dương mau đi là dương cũng sụt sàn đi khi hai toàn tiết dương trong đau trong lệch xin tôi rồi bạn chẳng vì miên tôi ngon lắm mà tì khó tôi muốn bàn chơi ok nick cứ chơi tara thể phiêu dương đau tara thể phiêu vậy tara thể phiêu dương cú đôi đào vậy thì dương ban mấy tháng và bây giờ cho lõi dương cú bỏ mũi bạn này bỏ cú bỏ thứ gì ấy rụt và trong trong trường này bây giờ cứ bỏ mũi xuống máu thì dừng vô cái lại format format hai dừng vô insert hiện tại ok bạn đi cứ dừng cũ trong máu hay toàn tiết dừng tâm tâm dừng cô ta lại đi cô thì đã bỏ lại rồi về cho nên bây giờ dừng ok đã trong trong và chưa copy vào tạm đó nếu bị bán lại để cho mình ok biết ở thế bẹt thôi ok chân dương dương vô sinh nhà tam trang sinh nhà đi và ok chân dương cu trai và người thực ca cu trai cú dưỡng hạt ai insert về bán cho những xăm anh cho nó và pro mình vừa dưỡng cú ở nó hơi lọ dưỡng anh copy một đôi các bạn ok ba phone phone là bên chúng nó là ai xua bàn ok cứ bao tỷ lệ người ta xuống và chân để xa khu vật pra cốt nó không là tích cú ít rồi về ăn miên bê chân khi nhóm xong mà khu lớn thì đồng hay còn thả nên dân anh tự tự mời vô là nên giờ chân ít chân màu ít em nghĩ đôi thực nghĩa nè alignment bọn cho lại tất cả các
បាទបងប្អូនកំពុងតែមើលនេះប្រហែលជានេះហើយប្រហែលជាចេះទាំងគុណរដ្ឋផងចេះទាំងថៃពីព្រោះវាជាយើងអ្នកដែលមានកុំព្យូទ័រអាចថៃពីតាមខ្ញុំបានព្រោះខ្ញុំដេសាខ្ញុំនេះអត់បានបរៀនទៅសេកដាដេសាខ្ញុំអត់ស្ូវស្រួលខ្លួនដែរតែអញ្ចឹងខ្ញុំទៅសេតាមនឹងសិនអីតែបាជិមិនទៅសេកដាទេទៅព្រោះខ្ញុំនឹងបរៀនតាមនឹងតែម្ដងព្រោះខ្ញុំអត់មានពេលច្រើនមិនដែរខ្ញុំបរៀនតាមនេះល្អដែរពួកវា background វាច្បាស់ហើយសិស្សក៏ស្រួលមើលដែរគាត់ថាវារៀងយឺនតិចគាត់ថាយើងឆ្ងល់ទៅណាស្រួលយឺតចឹងល្អដែរពួកសិស្សខ្លះគាត់អត់ស្ូវចេះចឹងគាត់អាចមើលទៅអាចខ្ញុំបានច្រើនអូខេបាទឥឡូវយើងមើលទៅដល់បានពីបានមីផងនិយាយទៅចំណេញបានពីចេះទាំងគណិតវិទ្យាផងទូនេះចេះគេថានេះពូវីដេអូនេះគឺគិតថានឹងជួយបងប្អូនដែលគាត់ត្រៀមប្រឡងនឹងអាចជួយបានព្រោះគ្រូអ្វីគ្រូចេះគឺបញ្ចូលក្នុងនឹងអត់លក្ខទេព្រោះសំខាន់នៃការសិក្សាពលលក្ខឯងពលយើងឲ្យសិក្សាទៅជាការល្អព្រោះគាត់អាចជាប្រឡងជាប់ចឹងទៅល្អពលងារបាក់លុបធ្លាក់ច្រើនច្រើនអូខេហើយឥឡូវយើងចូលមកដល់សញ្ញាព្រោះវាកើតហ្នឹងចឹងព្រោះយើងសិក្សាពលរឿងយូរបន្តិចដោយសារតែខ្ញុំគូនៅក្នុងវើតែម្ដងអត់ប្រើឡើងតិចទេហើយពួកនំវិធការកូដអីញ៉ៃញ៉ៃចឹងគូក្នុងហ្នឹងអូខេឥឡូវយើងដល់ insert ដែរ insert ឡើងពួកវាកើតនេះវាដូចសូមីថាវាល្អជាងទៅសេធម្មតាអូខេអានេះចូលបានដូចជាអានេះយើងរមអញឃើញ4អត់បាទបាទនេះគឺយើងសេកូដខ្លះគាត់ថាកូដហ្នឹងបងអាចមើលយល់ហ៎ព្រោះកូដហ្នឹងវាងាយស្រួលហើយបាទហើយនេះក៏ជាល្បិចដែលអត់មានណាប្រៀនណាយើងស្រាវជ្រាវយូរទៅយើងដឹងថាកូដហ្នឹងទៅត្រូវសេខ្លះព្រោះអ្នកមិនដឹងតែមិនដឹងហ្នឹងគឺអាហ្នឹងតែប្រហែលជាមានអ្នកដឹងបន្ទាប់ពីខ្ញុំឡាយវីដេអូនេះទៅព្រោះមិនចេះច្រើនគ្នាព្រោះវាចំណេញអញ្ចឹងយើងវាយទៅវាលឿនវាអត់ដូចតែយើង insert ធម្មតាអូខេអញ្ចឹងត្រាធរភាពយើងគឺប៉ុណ្ណឹងអូសំទោសនេះចង់ថាអូបាយខ្ញុំគិតខុសបាទសូមអធិស្ឋាននេះបូកអានេះដកតែភ្លេចមើលអូខេអញ្ចឹងវាបាទអត់អីទេបាទព្រោះទៅហើយចុះហើយបាទអធិស្ឋានមើលភ្លេចមើលបាទអូខេអត់បញ្ហាបាទគាត់អញ្ចឹងចេះនេះវាចុះវិញបាទភ្លេចមើលព្រោះសញ្ញាវាខុសគ្នាបាទនេះក៏ជាបទពិសោធន៍មួយដែរពេលយើង
នេះយើងត្រូវមើលប្រយ័ត្នប្រយែងព្រោះខ្ញុំមិញខ្ញុំឡាយលវល់វាយថៃពេញពេកក៏ភ្លេចមើលទៅបាទនេះចុះឯងបាទអញ្ចឹងវាថាយើងប្រយ័ត្នប្រយែងដែរបាទព្រោះខ្ញុំមិញឡាយលវល់ពេកពួកមើលអាគូក្រាបគូយ៉ាក្រាមអីតទៅអញ្ចឹងវាទៅជារើតិចបាទជាស្រាញ់ចា៎បាទណាអូខេអញ្ចឹងប៉ុណ្ណឹងបាទអឺអូខេបាទរើតិចបាទបាទអញ្ចឹងប៉ុន្តែគាត់ថាជាស្រ័យផងព្រោះខ្ញុំឡាយលវល់ខៃភីងពេកព្រិចមើលបាទនេះដកថាពួកយើងដេរវេមកចេញដកតើពេលនេះដាក់បូខុសបាទអញ្ចឹងអរគុណច្រើនឥឡូវយើងអូខេតំទៀតយើងអស់ហើយបាទយើងបានតារាងធ្វើទៀតហើយយើងអស់ហើយអញ្ចឹងយើងចូលដល់ចំណុចទី3បាទសម្រាប់សិលយើងក្រាមមកថាបាទអញ្ចឹងនឹងយើងអាចគូយ៉ាក្រាមឬក៏យើងពិចារយកតែម្ដងអញ្ចឹងយើងគូយ៉ាក្រាមទៅលឿនជាងព្រោះហ្នឹងវាបាទអូខេបាទវាយនេះវារៀងយឺតតិចគាត់ថាវាយឺតមិនតែងាយស្រួលយល់បាទងាយស្រួលយល់ព្រោះអ្នកដែលគាត់អត់សូវចេះគាត់មើលទៅយល់បានច្រើនព្រោះកាលណាតែយឺតវាសិស្សគាត់មុំមុំគាត់អាចមើលយល់ច្រើនជាការល្អដែរគាត់ថាអូខេតែបើគូឡើងលើទីតែ background វាច្បាស់បាទខ្ញុំជួយចិត្តឲ្យ background វាច្បាស់អញ្ចឹងព្រោះងាយស្រួលសឹងមើលអញ្ចឹងខ្ញុំជួយ shift បណ្ដាលឡើងទៅត្រង់អានេះក៏ដូចគ្នាដែរតោះយើងទីងទៅទីងដាក់ shift មកចុះអូខេដាអេអូខេនេះទៅជា correct អញ្ចឹង x យើងត្រូវឲ្យវាស្មើ0អឺអូខេអញ្ចឹង x ស្មើ0ក្រាមរបស់យើងមិញគឺ y typing ខុសព្រោះមិញរឿងសារឯង y ស្មើនឹង5បូកជាមួយនឹង2អឺស្វ័យគុណដកអីចាណាអូខេអានគុំយើងគឺចាំបាទអញ្ចឹងបើសិនជា x ស្មើនឹង0យើងចំនួន0ទៅ x ស្មើ0វាមក1ណាអញ្ចឹងវាក្លាយជា7បាទ7ព្រោះ2 + 5 + 2 7បាទខ្ញុំទៀតយើងបាននិយាយយើងបាននេះ0ម្ដងមកគេយើងឲ្យ x 0ម្ដងនិង y 0ម្ដងy 0យើងអាចរកឬវាបានទេព្រោះដូចតែកន្លែងនេះយើងបោះ5ទៅវាខ្លាចជាដក5បាទព្រោះការដល់វាស្មើ0យើងទីបានគឺយើងទីបានឯដាក់យើងទីបានស្វាគុណ
ស្វាគមន៍ដល់អីស្មើជាមួយនឹងដល់5ចែកជា2អូខេចា៎អញ្ចឹងយើងទីលោកនិពេចាញ់ពីពលលោកនិពេវាតកតងជាមួយនឹងជំនុំវិជ្ជាមានបាទតើពេលវិជ្ជាមានអញ្ចឹងវាអត់មានអត់អាចធ្វើបាននេះបាទអញ្ចឹងយើងដាក់ឡើយនេះដាក់ថាគ្មានតែម្ដងទេមានបាទអញ្ចឹងវាមានប៉ុណ្ណឹងហើយបន្តទៀតយើងមានជំនួយបិសុលវិញក្រៅសន្ទុបដេកបាទព្រោះហ្នឹងវាយើងឆ្ងាយយូកាចំណុចនេះជាចំណុចសំខាន់ពេលខ្លះវាជាបើសិនជាវាជាលេខរេទី2ឬទី1វាជាផ្ចិតឆ្លោះប៉ុន្តែបើសិនមកវាជាលេខរេទី2ឬទី2វាជាចំណុចបិសុលវិញក្រៅនឹងសន្ទុបដេកបាទបើសិនជាវាជា expo វាអាចកន្លែងហ្នឹងជាចំណុចរបត់បាទវាអាចជាចំណុចបិសុលវិញក្រៅណាវាអាចមាន2ចំណុចប៉ុន្តែក្នុងករណីនេះ derivative ទី2វាអត់មានរឹសទេអញ្ចឹងខ្ញុំក៏អត់ដាក់ចំណុចរបត់ទៅទីពិតអាឡៃនោះវាអាចជាចំណុចរបត់ហើយនៅក្នុងនេះចំណុចវាអាចទៅជាឥឡូវយើងដាក់ចេះមកយើងដាក់ឬចំណុចរបត់ចំណុចរបត់វាអាចមានពីរករណីហ្នឹងចំពោះ exponential ឬអញ្ចឹងវាជាចំណុច solvingram របស់ asymptotic ក្នុងករណីដែលយើងឲ្យ asymptotic ស្មើនឹងតអនុគមទៅព្រោះ asymptotic ហ្នឹង5ចំ5ស្មើនឹងទៅវាបានដូចជានេះស្មើ0អញ្ចឹងវាអត់មានន័យណាអញ្ចឹងក៏ខ្ញុំមិនដាក់ទៅបាទអូខេអញ្ចឹងវាគ្មានទាំងអស់បាទគ្មានញើវិចារបាទយើងចេះថាគ្មានចំណុចប្រសោះរវាងក្រាហ្នឹងអាសិនតូតអឺអូខេហើយក៏គ្មានចំណុចរបត់ដែរយកចេះមកអូខេអញ្ចឹងវាមានវាអាចមាន2អឺបន្តទៀតយើងមានក្រាបបាទអូខេក្រាបហ្នឹងគឺយើងដោយសារយើងកុំឲ្យស្មុគស្មាញច្រើនពេកយើងអាចអូខេយើងអាចបង្កើតជា tab ជាអីមួយប្រូជេងចំគូរូបយ៉ាអានេះយើងអាចប្រើ GO ចេះប្រើឬក៏យើងប្រើនេះក៏បានដែរប្រើ decimal ផងដែរអូខេហើយចូល format ហើយយើងចូលកន្លែង add តិចបាទអញ្ចឹងក្នុងករណីនេះយើងទៅចូលក្រាបពីណាបាទក្រាបនេះយើងអាចចូលតាមយើងចូលលេខ small ទៅចូលយកខ្ញុំ share screen ទៅហើយអូខេនេះយើងចូលមកដល់ small មកនេះបាទក្នុង website ដល់ small ហើយចូលពាក្យ grab នេះបាទអញ្ចឹងអានេះវាជា y យាស្មើនឹង 5x បាទ y ស្មើនឹង5បូកជាមួយនឹង2អឺបាទស្មើគុណ
ដល់អីអញ្ចឹងយើងដេសាខ្ញុំអានេះឲ្យទត់អាស៊ីតទត់អេក្រិចស្មើនឹង5ណាគេវាជាស៊ីតទត់អេអញ្ចឹងកន្លែងនេះយើងប្រិយវាតិចដើម្បីវាបានតម្លៃរាយបាទដេសាវាធំពេកយើងគូយើងបានចេះមកអូខេចឹងវាជាស៊ីមតូដេហើយកន្លែងនេះដេសាវាយើងធំទៅយើងមើលអត់ឃើញថាតាំងពេលនេះវាអត់ជាប់គ្នាចឹងទេណាបាទក្រាវាមកចេះមកហើយវាមករອບហ្នឹងណាបើយើងព្រាធំឃើញណាចឹងព្រាធំវាចេះណាវាអត់វាអត់ជាប់គ្នាទេព្រោះវាជាស៊ីមតូដេខាងនេះវាអត់ជាប់គ្នាណាតែយើងព្រិចតែកាន់តែ4 under វារອບតរ0គាត់ថាគម្លាតគ្នាគឺ0គាត់ថាយើងនឹងមានអានេះយើងបានតែនេះទេយើងអត់អាចកាត់បានទេយើងគាត់គូមករອບណាបាទអញ្ចឹងប៉ណ្ណឹងអូខេគឺក្រាស់យើងប៉ណ្ណឹងឃើញនេះអញ្ចឹងយើងចូលមកក្នុង setting មកបាទ general តំទៀតយើងអូខេបែកមកនឹងអញ្ចឹងយើង setting អូខេអត់ទេនេះតាមធម្មតានេះយើងយកវា share ជុំវា load មក export image អូខេ export image យើងយកចឹងមកយើងយករឿងក្រាស់តិចនេះស្ដាងក្រាស់ media ក្រាស់ខ្លាំងនេះចឹងក្រាស់ខ្លាំងវាបានមកយកស៊ីនវាឡើងជាអូខេចឹងយើងចុច media square នេះវា small square large square វា large square គេ large square វាឡើងជាអូខេអញ្ចឹងយើង download ទៅក្នុងក្រាបអូខេអូលអស្ពិនជាហ្វង់ឈិនអូខេចានេះវាជា y ស្មើនឹង5បូកជាមួយនឹង2អឺស្វាយគុណបច្ចុប្បន្នអស់ទេមែនដូច x អូខេវាឲ្យតែអញ្ចឹងវាប៉ុណ្ណឹងអញ្ចឹងយើងចូលមកដល់នេះអូខេយើងទៅយកក្រាបពីណាមកយើងទៅយកក្រាបបាទយើងទៅយកក្រាបពីណាមកបាទអឺយើងអាច copy ទៅ copy សិនបាទ all solution exponential function ចូលមកក្រាបនឹងក្រាបយើងចូលមកថានេះបាទអញ្ចឹងមកសំរុំទៅយកបានស្អាតដែរបាទអ
Okay. តែនេះដូចជាវានៅជាប់ក្នុងនោះទៀតជាប់ដូចតែនេះវាវិញចេញយើងប្រមូលវាទីមកយើងប្រមូលវាទីមកយានេះគឺជាក្រាវិញឡើងណាគេនេះយានេះយើងចង់ដោះនេះវិញកុំឲ្យវាឃើញស្នាមមកយើងយកយើងយកអនឡាញគឺយើងយកនៅអនឡាញវិញណាជាងវាមានច្រើននៅខាងក្នុងទៀតបាទបងអាចមានកុំព្យូទ័របងអាចថៃពីលេងលេងទៅបាទព្រោះនឹងជាចំណេះដឹងមួយដែរបាទអូខេអញ្ចឹងក្រាមរបស់វាគឺវាដើមមកអញ្ចឹងដើរតាមកន្លងនោះបាទអូខេភាសាទៅវាចុះបាទអញ្ចឹងវាប៉ុណ្ណឹងបាទណាអូខេអូខេហើយណ៎អញ្ចឹងនេះខ្ញុំយកឡើងវិញតិចចុះ y ស្មើនឹង5បូកជាមួយនឹង2គុណ s គុណ y បាទអញ្ចឹងទី1យើងត្រូវរកដែនកំណត់បាទទី2យើងត្រូវរកទិសដៅធាគីមាន6ចំណុចបាទអូខេ6ចំណុចនេះអេបាទហើយជុំនៅតារាធាភាពណាបាទមួយចំណុចដល់តារាធាភាពតមកទៀតចំណុចសង់ក្រាបគឺយើងត្រូវតែចំណុចផ្សំវិញក្រាបនឹងអាហ្នឹងគឺយើងត្រូវមានដែរបាទណាអូខេអញ្ចឹងវានេះកាត់កន្លែងណាបាទហើយតមកទៀតលេខ2គឺផ្សំយើងត្រូវសិនទៅដេកបាទអូខេហើយមានចំណុចមកគឺវាអាចជាចំណុចរបស់ចំណុចទៀតគឺម្ដងក្រាបក្នុងការគូក្រាបយើងមានរហូតដល់4ចំណុចទៀតបាទអញ្ចឹង4ចំណុចនឹងមានអីខ្លះគឺខ្ញុំបញ្ជាក់ទៅចុះបាទគាត់ថាបងដែលគាត់មើលវីដេអូមុនតែជាគាត់យល់បានច្រើនណាស់ព្រោះខ្ញុំបានពន្យល់លម្អិតហើយគឺតកតងនឹងប្រសពវាតកតងជាមួយនឹងការនេះការសង់ក្រាបអូខេចឹងទី1ដើម្បីសង់ក្រាបអានយើងត្រូវធ្វើម៉េចបាទគឺយើងត្រូវមើលទៅលើអីខ្លះអូខេសង់ក្រាបអានទី1បាទយើងត្រូវតែមើលទៅលើគេហៅថាអីគេដែរពំទី1គឺយើងគូឲ្យសិនយើងគូអាស៊ីមតូសិនមិនដែរទី2យើងធ្វើអីគេទី2គឺយើងត្រូវតែគូចំណុចប្រសពក្រាបអាក្រាបនឹងអាចំណុចទី3គឺយើងត្រូវតែគ
ពអឺយ៉ាងថាទុអតិបត្តិអូខេអតិតៈនៅទី4បាទគេហៅថាអសង្កអត្រាធិភាពអូខេចាំបងមានចំណល់អីសួរបានណាព្រោះខ្ញុំនេះខ្ញុំជួយពន្យល់អឺយើងមើលទៅលើនេះបាទអញ្ចឹងត្រាធិភាពនោះវាចូលជា 90% ណាបាទក្នុងការអឺក្នុងការសង្គ្រាមគឺយើងមាននៅនឹង 90% បាទអូខេអញ្ចឹងលើនេះចាបាទយើងត្រូវគូសឲ្យសិនគូសស៊ីតូតសិនស៊ីតូតដេតាមទៀតយើងគូសចំណុចផ្សំវិញក្រាមណាគឺយើងគូសដល់វាកាត់អាស៊ីគ្មានកាត់អាស៊ីនេះហើយតាមទៀតវាកាត់អាអរណេនេះបាទបន្តពីបងឡាននេះហើយបន្តទៀតអតិបៈអត់មានទេចំណុចគូទេចំណុចទី4គឺត្រាធិភាពអត់មានរហូតដល់អឺនេះ 90% បាទនេះគឺត្រាធិភាពនៅ 90% អូខេអញ្ចឹងអរគុណច្រើនមានតែប៉ុណ្្នឹងទេបាទសម្រាប់ថ្ងៃនេះហើយថ្ងៃបាទជាម៉ោង12ខ្ញុំលឿននេះហូចទៀតបាទអូខេអញ្ចឹងសង្ឃឹមថាជួយឲ្យបងប្អូនយល់បានច្រើនបាទអូខេហើយតំទៀតយើងនឹងមានអានេះទៀតបាទនិយាយទៅវាមានច្រើនអញ្ចឹងទៅតាមតាណាសិនបាទអូខេនេះគឺជាតែគូយើងអាចយកតអនុវត្តនៅលើផ្នែកផ្សេងផ្សេងទៀតនេះបើសេកូដវាយ៉ាងណាអរគុណច្រើនបងប្អូនអញ្ចឹងយើងតែប៉ុណ្្នឹងទេចាំនេះមកវីដេអូក្រោយខ្ញុំនឹងលីវីដេអូខ្ញុំនឹងលីវតកតងជាមួយនឹងនេះមួយទៀតបាទអូខេតាមមកវាមានតាមបន្តបន្តតាមទៅតាមនឹងមកបាទមានសល់ប៉ុណ្ណឹងទៀតបាទអូខេអញ្ចឹងអរគុណច្រើនជួយ share ម្នាក់មួយដើម្បីឲ្យមិត្តភក្តិបងបានយល់អំពីមេរៀនទាំងអស់ផងបាទអញ្ចឹងអរគុណច្រើនបាទអូខេ